បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនបរិយាកាសនៅក្នុងពេលនេះហាក់ដូចជាស្ថិតនៅក្នុងស្ថានភាពមួយដ៏ល្អប្រសើរជម្រាបសួរមីងចា៎សួស្ដីផលភាពម៉ែត្រៀមខ្លួនហើយណាអូនត្រៀមខ្លួនរួចហើយបងជឿជាក់ខ្លាំងអត់ជឿជាក់ត្រូវតែធ្វើឲ្យបានណាកុំឲ្យម៉ាក់កុំឲ្យអ៊ំខកចិត្តណាបាទបាទចាជូនពរភាពសំណាងល្អណាអូនណាចាសុំជួយអូនមានអារម្មណ៍ថារំភើបផងភ័យផងតែនឹងប្រឹងឲ្យអស់ពីលទ្ធភាពជួបសួរបងជួបសួរអូនផ្លែបាទអរគុណអាចប្រាប់ឈ្មោះហើយនឹងអាយុហើយទីកន្លែងកំណើតឲ្យបងដឹងបានអត ជំរាបសួរខ្ញុំបាត់បេក្ខជនឈ្មោះផលភាពដែលមានស្រុកកំណើតមកពីភូមិក្រាំងរៃឃុំភ្នំតូចស្រុកឧដុង្គខេត្តកំពង់ស្ពឺហើយសប្តាហ៍នេះខ្ញុំកំពុងតែស្នាក់នៅទីក្រុងភ្នំពេញហើយសម្រាប់ជីវិតរបស់ខ្ញុំពីមុនមកខ្ញុំបានចាក់ចេញពីផ្ទះពេលខ្ញុំអាយុ17ឆ្នាំហើយខ្ញុំបានទៅរស់នៅអង្គការកម្មាងកំព្រានៅខេត្តកំពង់ស្ពឺហើយតពីសិក្សារៀនសូត្ររយៈនៅទីនោះចាប់ថ្នាក់ទី12ខ្ញុំបានធ្វើដំណើរទៅបន្តការសិក្សានៅខេត្តសៀមរាបរយៈពេល6ឆ្នាំរហូតបានការងារធ្វើនៅទីនោះហើយនឹងធ្វើការមុនដំបូងនៅសណ្ឋាគារបន្តមកបានធ្វើការនៅក្រុមហ៊ុន Travel Agency បានបន្តមកទៀតខ្ញុំក៏បានដូរមកភ្នំពេញសប្តាហ៍នេះហើយធ្វើការនៅក្រុមហ៊ុនអាកាសចរមួយដោយសារតែចិត្តស្រឡាញ់វិស័យសិល្បៈក៏បានឃើញកម្មវិធី Cambodian Idol នឹងចូលរួមប្រឡងគេហើយដល់ជាប់តាំងពីវគ្គដំបូងរហូតមកដល់ឥឡូវក៏បានឆ្លងកាត់ការលំបាកដូចជាមនុស្សច្រើនហើយហាលថ្ងៃហាលភ្លៀងប៉ុន្តែដោយសារតែការស្រឡាញ់នៅតែមានការតស៊ូហើយក៏បានចូលនៅក្នុងវគ្គជំរុះដំបូងហើយក៏បានជាប់រហូតមកដល់វគ្គនេះគឺមានអារម្មណ៍ថារំភើបសប្បាយផងដែរដែលបានជាប់មកដល់វគ្គនេះហើយសង្ឃឹមថានឹងមានការលើកទឹកចិត្តពីបងប្អូននិងមិត្តភ័ក្តិទាំងអស់នឹងបន្តទៅវគ្គបន្តទៀតបាទហេតុអីបានសម្រេចចិត្តចូលរួមជាមួយនឹងការប្រឡងចម្រៀងរបស់យើងដោយសារស្រឡាញ់វិស័យចម្រៀងបងអញ្ចឹងទៅក៏សម្រេចចិត្តដាក់ពាក្យមកប្រឡងកម្មវិធី Cambodian Idol រដូវកាលទី3បាទបាទយកប័ណ្ណអីមកប្រកួតក្នុងថ្ងៃនេះបាទថ្ងៃនេះដោយសារចូលចិត្តច្រៀងបទចម្រៀងលោកស្រីប៉ែនរ៉នអញ្ចឹងក៏សម្រេចចិត្តប៉ុន្តែខ្ញុំច្រៀងនឹងអត់មានអ្នកគេគ្រប់គ្រងដូចថាមានមិត្តភ័ក្តិខ្លះគាត់រើសអើងហ៎បងធ្វើម៉េចបើយើងមានចំណុចពិសេសខុសគេបងយើងទៅខ្ញុំចង់បង្ហាញពីសមត្ថភាពរបស់ខ្ញុំនឹងឲ្យខាងទូរទស្សនិកជនក៏បានឃើញហើយផ្ញើដល់បងទាំង4សម្រាប់ធ្វើការវិនិច្ឆ័យថ្ងៃនេះផងដែរបងចា៎អូខេអូនអរគុណឲ្យតែជាសមត្ថភាពរបស់យើងទោះជាអ្នកណាមិនឲ្យតម្លៃមិនសំខាន់ទេសំខាន់យើងមានអ្វីដែលគាត់មិនអាចធ្វើបានណោះអូខេអរគុណអូនអាចចាប់ផ្ដើមបាននៅបាទបានបង
ែកណងផ្លែកណងផ្លែកណងមានភាពក្លាហាននៅក្នុងការបង្ហាញចេញពីសមត្ថភាពរបស់ខ្លួនឯងចង់ឲ្យប្រើសម្ដីមិញចា៎នេះក៏យកមកក៏តាមកប្រឡងកម្មវិធីកម្មវិធីរ៉ៃដលនេះមានអារម្មណ៍សប្បាយចិត្តមែនទេបានជួបបងស្រីបងប្រុសស្អាតស្អាតដល់ហើយអញ្ចឹងឯងនេះផងដែរសង្ឃឹមតាធ្វើឈ្កួតធ្វើជាដើម្បីបានមានទៅចាស់និយាយលះបងអីថ្ងៃនឹងសប្បាយចិត្តណាស់បានឃើញបេក្ខជនបេក្ខនារីសប្បាយទាំងអស់គ្នាបងកៅពីឈៀងទៅរងវិញបងអូខេកៅពីឈៀងអាចធ្វើអីបានទៀតទេអូនចានេះក៏ខ្ញុំអាចសំដែងជាតួកំសត់បានចានេះក៏ខ្ញុំធ្វើអីមើលឲ្យណាចាអាយទៅជិះខ្ញុំវិញបងអាយទៅជិះខ្ញុំវិញបងចាគឺដកស្រង់ឈុតបងស្រីពេជ្រសុភាសំដែងបាត់ចម្រៀងស្អីគេភ្លេចបារហើយបងចាឲ្យនេះខ្ញុំអាចដើរម៉ូតបានដែរអូខេកញ្ញា Miss Club Boy 2018ចា៎នេះខ្ញុំអាចរកបានហើយច្រៀងបានផងដែរហើយចំណែកច្រៀងវិញចូលចិត្តច្រៀងលោកស្រីប៉ែនរ៉នស្អីក៏លោកស្រីប៉ែនរ៉នដែរបាត់បងស្រីក៏ច្រៀងជាលោកស្រីប៉ែនរ៉នពេលបោចតើសងប្រជាស្គើហើយតាកោងកណោហើយបាត់បងប្រុសព្រះសិវណ្ណកោងកណោអើយដល់លឺដល់លឺខ្នងមិនលឺតាអីមិនមើលកោងខ្នងអើយបាសៀវពើអានទាំងកល្យានដានជប់សៀវពើអូយលោកស្រីប៉ែនរ៉នមកជ្រៀងបាត់បងព្រៀបសវត្តទៀតចានេះខ្ញុំថ្ងៃនេះបាននិយាយលោកស្រីប៉ែនរ៉នមានអារម្មណ៍ថាសប្បាយក្នុងចិត្តដល់ហើយព្រួយលោកស្រីប៉ែនរ៉នមិនដែលមកកម្មវិធីកម្មវិធីដល់រដូវកាលទី3នេះទេប៉ុន្តែលើគាត់មកជាមួយខ្ញុំដែរកម្មវិធីកម្មវិធីដល់រដូវកាលទី3អរគុណអូនចាបងអូខេអូនអរគុណច្រើនភាពមានការក្លាហាននៅក្នុងការបង្ហាញចេញដោយបងនិយាយអញ្ចឹងយើងអត់មានភាពខ្មាស់អៀនតែកាលណាអត់មានភាពខ្មាស់អៀនយើងអាចធ្វើអីបានតាមអ្វីដែលយើងចង់ធ្វើណាទៅឲ្យបងអូយមកកុំសើចខ្លាំងពេកភ្លៀងនឹងយប់ហ្មងមិញពេកកំពុងភ្លៀងហើយបងអីមកឯតាបាខ្ញុំច្រៀងឡោតាបាផាមិនបានហ្មងអញ្ចឹង
អាចច្រៀងជាមួយនឹងបងរាជឬក៏បងសវັດជាមួយនឹងបទចម្រៀងជាមួយអ្នកស្រីប៉ែនរ៉នហើយបងនឹងផ្ទៀងផ្ទាត់ស្ដាប់បន្ថែមពីសមត្ថភាពរបស់អូនឥឡូវបងដាក់កៅអីរៀងឆ្ងាយបន្តិចចាំមើលថាបងចេញសមត្ថភាពជាមួយស្ដាយដូចជើងមេឃបងចាំសវັດរាជសុំធ្វើជាតួប្រុសក៏យើងធ្វើជាស្រីប៉ែនរ៉នកំងតោះអូខេអូនជួយតាមសំឡេងពោចាស្នៃអើយស្នៃដូចជើងមេឃនៅឆ្ងាយពេកធ្វើមិនទៅដល់ចិនស្នៃនៅតែអំពុលនៅតែខ្វល់រត់ថ្ងៃក្លោយសាអើតែចុងខ្លួនណាគឺចុងណាលោកចុងស្នៃអើយស្នៃដូចជើងមេឆ្ងាយអណាឆ្ងាយពីហាត់ថាគ្មានសង្ឃឹមថាបានឡើយណាគេងខ្លោចផ្សាកណ្ដោយកុនដែរតោះឲ្យណោះមែនប្រណីមកចាប់តែដាក់ជាស្រីប៉ុនក្ដីចាំបានណែស្រីមានន័យនៅផ្សាយចាំបានក្ដីចាប់ពុំបានពេលទៅបងចាដើម្បីឲ្យបានសបាយទាំងអស់គ្នាទៅចាអរគុណអូនពួកបងបានឃើញហើយហើយក៏បានយល់ពីសមត្ថភាពរបស់បងអូនដែរអញ្ចឹងសម្រាប់ពេលនេះសូមស្ដាប់នៅយោបល់ក៏ដូចជាមតិពីបងបង3នាក់ទៀតណាអរគុណអូនបាទបងដោយសារតែបងអូនមកហើយខ្លួនយើងប្រុសអញ្ចឹងយើងច្រៀងបទស្រីដល់ពេលបទស្រីទៅកំពុងកយើងវាអត់តន់បានអំណោយនៅសំឡេងហ្នឹងតោះតែយើងហាត់រៀនបន្ថែមទៀតហើយសំឡេងដែលស្រីរបស់យើងដែលយើងធ្វើហ្នឹងក៏អត់សូវបានល្អទេបាទអត់សូវបានល្អទេអត់រលូនទេដល់អញ្ចឹងច្រៀងទៅយើងទៅមកសំឡេងស្រីដូចផ្លត់អញ្ចឹងតោះតែយើងបើថាចង់ច្រៀងជាសម្លេងស្រីតើតាហាត់បន្ថែមទៀតអូខេអរគុណអូនបាទអរគុណច្រើនអរគុណចាអ្វីដែលបងបានលើកឡើងគឺគ្រាន់តែចង់បញ្ជាក់ពីនៃការច្រៀងបទចម្រៀងលុយទិញស្នេហាមិញនេះចាបទចម្រៀងលុយទិញស្នេហារឿងលេងសើចមិញអត់អីទេព្រោះធម្មតាយើងមានការលេងសើចបច្ចេកបញ្ចូលបទចម្រៀងចាបង្កើតបរិយាកាសសប្បាយអត់មានបញ្ហាប៉ុន្តែគ្រាន់ថាយើងត្រូវការផ្ដល់ឲ្យយោបល់ឲ្យបងអូនបានដឹងចាការប្រើប្រាស់សម្លេងរបស់លោកស្រីប៉ែនរ៉ននិងការច្រៀងបទចម្រៀងស្រីគឺចំពោះសំឡេងគឺអត់មានអីទេគ្រាន់តែការដែលយើងច្រៀងនៅកន្លែងខ្លះយើងទៅអត់ដល់គោលដៅចានិយាយថាទៅអត់ដល់ចាគឺអត់ចារៀងដូចថាវិញនិយាយទៅវិញតង់ចាវិញតង់បន្តិចចាដល់ពេលអញ្ចឹងយើងច្រៀងទៅនៅដូចថាអត់ចូលជាមួយភ្លេងណាចាចាំបងចាំគាត់ចានឹងហើយដូចបងបាននិយាយអញ្ចឹងអញ្ចឹងកន្លែងហ្នឹងឯងដែរពួកបងដូចថាផ្ដល់យោបល់នៅកន្លែងចំណុចដែលយើងច្រៀងបទចម្រៀងបាញ់មិញនេះអរគុណណាស់ភាពសម្រាប់ការចូលរួមចា រីកអរគុណភាពនិយាយចំទៅកម្មវិធីយើងឯនេះសប្បាយរីករាយបានបងប្អូនមកចូលរួមជាមួយកម្មវិធីយើងកម្មវិធីយើងអត់មានរើសអើងសម្រាប់អ្នកមានសម្លេងបែបណាឲ្យតែមានទេពកោសលឲ្យតែធ្វើទៅបានល្អសម្លេងល្អគឺយើងទទួលបានទាំងអស់តែបែរតែបញ្ហាសំខាន់យើងមានទេពកោសលពិសេសមួយហ្នឹងឯងតែយើងនៅមានភាពខ្វះខាតដូចបងបងបាននិយាយអញ្ចឹងនឹងហើយបងអូនហើយសម្រាប់ភាពមានភាពសុវ័យដូចច្រើនសម្រាប់ខ្លួនឯងហើយឃើញថាការធ្វើតាមសំឡេងរបស់លោកសីប៉ាន់រ៉នគឺយើង
ធ្វើនិយាយអីទៅពេលរៀនជ្រៀងអីទៅល្អហើយតែយើងនៅខ្វះខាតចន្លោះខ្លាំងបងបងនិយាយហ្នឹងគឺជាភាពខ្វះខាតសម្រាប់ភាពហើយបើសិនជាយើងដឹងហើយបើយើងស្រឡាញ់សំឡេងរបស់គាត់យើងចង់ច្រៀងឲ្យបានល្អជាងនេះយើងវឹកហាត់ខំប្រឹងស្ដាប់បន្ថែមទៀតណាភាពបាទអរគុណបងការដែលយើងនិយាយទាំងប្រមាណនេះគឺចង់ផ្ដល់យោបល់ឲ្យបងអូននៅការបង្ហាញសមត្ថភាពរបស់បងអូនប៉ុន្តែបងនៅតែលើកទឹកចិត្តបើសិនជាបងអូនស្រឡាញ់ហើយសំខាន់យើងមាននិស័យនិងមានសមត្ថភាពពិសេសម្យ៉ាងដែលមានសម្លេងបែបនេះមិនមែនមនុស្សគ្រប់គ្នាអាចមានទេចាដល់ពេលបងអូនមានបងអូនខិតខំបន្ថែមទៀតទៅលើការច្រៀងធ្វើម៉េចឲ្យយើងឆាប់ទៅឲ្យបានចំកន្លែងចំគោលដៅច្រៀងឲ្យចូលជាមួយនឹងភ្លេងរឹតទៅល្អណាចាសុភាពអរគុណអញ្ចឹងនៅក្នុងពេលនេះបងនឹងបង្ហាញជូននៅលទ្ធផលដែលបងបានបញ្ចេញសម្រាប់បងភាពមានសមត្ថភាពនៅក្នុងការបញ្ចេញនឹងមានចំណុចតាក់ទាញជាច្រើនដែលបង្ហាញឲ្យទស្សនិកជនបានមើលឃើញថាបងជាបេក្ខជនមួយរូបដែលមានសមត្ថភាពចម្រុះអាចធ្វើបានច្រើននៅក្នុងបែបបត់តាមលក្ខណៈមួយដែលបងមានការប្រឹងប្រែងធ្វើតាមលោកស្រីប៉ែនរ៉នអញ្ចឹងទោះមានចំណុចខ្វះខាតក៏ដោយក៏ប៉ុន្តែបងចង់បង្ហាញថាប្អូនជាបេក្ខជនមួយរូបដែលមានភាពប៉ិនប្រសប់ Yes អរគុណសម្រាប់បងបងគិតថាភាពថ្ងៃនេះធ្វើអត់តាន់បានល្អសម្រាប់បង No សម្រាប់បងពេញចិត្តនឹងការបញ្ចេញសមត្ថភាពរបស់ភាពការចេះលេងសើចច្រើនល្អបបរិយាកាសប៉ុន្តែបងចង់ឲ្យបងអូនខំថែមណូអរគុណភាពសម្រាប់ការមកចូលរួមផ្ដល់ភាពសប្បាយរីករាយក៏ដូចជាបង្ហាញនូវទេពកោសល្យថ្មីមួយនេះដល់ពួកយើងទាំងអស់គ្នាតែបងចង់ឲ្យភាពទទួលយកទាំងអស់ហើយយើងសិក្សាឲ្យបានច្បាស់ពីកម្មពីសម្លេងរបស់យើងភាសាទៀតសម្រាប់បងថ្ងៃនេះ No អរគុណអូនអរគុណបាទសម្រាប់ការចូលរួមអូនអរគុណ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 បាទចា៎តាមបាទចា៎អរគុណអរគុណបាទសំស្ដាយផងភៀបបាទចាអត់អីណាអូនណាអត់អីហងគ្រាន់តែចង់មកចូលកម្មវិធីតាទូទាស់តែប៉ុណ្ណឹងសំខាន់អូនប្រកែណាអេបូទៀន Idol រដូវកាលទី3វគ្គ Judge Audition